មកជុំគ្នាដើម្បីច្រៀងរួមរត់អស់ហើយអរសាទរឱកាសដែលយើងទាំងអស់គ្នាអាចជួបជាមួយនឹងបងប្អូនខេត្តរតនមានជ័យបងប្អូនរួមមកហោមួយអឺអឺតរងទាំងអស់គ្នាបាទអរបងប្អូនដល់មានជ័យរត់អស់គ្នាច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 ាំឡើងក្រុមបងដៃចាំឡើងចាំរួចជើងពេលឲ្យស្ពឹកអសសៃចាំឡើងក្រុមបងដៃចាំឡើងបងចាំរួចជើងពេលឲ្យស្ពឹកអសសៃតែខ្លួនយូរម្លឹងរឿងលោកឲ្យលោកស្រីក្រំតែរំស្គរដេញតែខ្លួនជើងម្លែជាខ្លៃហើយសាឡាយមកសោដូចគេឯងតែតែក៏ខ្មៅតែឆាឆាឆាសាប់នឹងជាខ្លៃហើយផាត់ផាត់មកសោដូចគេឯងដូចខ្លៃតែក៏ខ្មៅបន្តិចក្រាន់បាជាងមកឯងសក់ក្រញាញ់ឯទៀបក្រញិតពេលដល់ទៅលេចឯភ្នែកក៏លេចទៅឯជើងណាកាប់ភ្នែកបងសលៀងបើបងសុំនាងស្រឡាញ់អាថាបដិវិញស្លាញ់គ្នាទេកូនយើងថាភ្នែកបងស្លៀងបើបងសុំនាងស្លាញ់ណាស់តែថាបដិវិញស្លាញ់គ្នាទេកូនយើងចាំហើយអោអពុកสนុកដៃสนុកជើងខំធ្វើកាលាំងក្រមុំមិនច្បាស់នឹងបងទេលើកដៃរាប់ទាំងអស់គ្នាបាទណែវើយកញ្ចក់ស្មានឹងទៅមកពីណាណែវើយកញ្ចក់ស្មានឹងទៅមកពីណាអាមានកញ្ឆាឬមានស្រីអាមានកញ្ឆាឬមានស្រីសុំទោសមកវាកុំខឹងនឹងបងអីណែសុំទោសមកវាកុំខឹងនឹងបងអីរវល់ជាប់ដៃទៅលេងអប់រវល់ជាប់ដៃទៅលេងអប់តែសិនមកវិញមិនដែលរកទុកឈឹងឈឹងម៉ាក់វាបានអ្វីស្លោស្លុកណែថ្ងៃនេះម៉ាក់វាបានអ្វីស្លោស្លុកជួបគាត់អុកឆ្ងាញ់អើយចាស់សុំជួបគាត់អុកឆ្ងាញ់អើយចាស់បងជប់លេងហើយម៉ាក់វាមេតាបងជប់លេងហើយម៉ាក់វាមេតាបងទៅធ្វើការហើយណាស្រីបងទៅធ្វើការហើយណាស្រីអរគុណខ្ញុំមកសូមអរគុណទៅដល់លោកអភិបាលខេត្តក៏ដូចជាលោកជំទាវលោកពូអ្នកមីងក៏ដូចជាក្រុមគ្រួសារទាំងអស់ព្រមទាំងបុត្រដែលបានទទួលយ៉ាងកក់ក្ដៅជាមួយនឹងខ្ញុំទាំងអស់គ្នាសូមជូនពរឲ្យលោកក្នុងឆ្នាំថ្មីនេះជូនពរឲ្យលោកទាំងពីរមានសុខភាពល្អទាំងអស់គ្នាបាទហើយជូនពរដល់អ្នកអូដាមានជ័យទាំងអស់គ្នាផងណាជូនពរឆ្នាំថ្មីអរគុណអ្នកអូដាមានជ័យអរគុណច្រើនដូច្នេះសូមអាចអដាមទាំងអស់បាទព្រមទាំងបងប្អូនទាំងអស់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនថ្នាក់ដឹកនាំក្នុងខេត្តឧត្តរមានជ័យហើយជាពិសេសនៅក្នុងឆ្នាំថ្មីទទួលបានជោគជ័យសិរីសួស្តីគ្រប់ប្រការចាអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃចូលរួមតាមដានទស្សនាតាំងពីដើមរហូតដល់ចប់នៅពេលនេះការប្រកួតតន្ត្រីរបស់តៃបៃតងអីជីតាន់ដល់ពេលដែលត្រូវអរគុណក៏ដូចជាគ្រប់លៀនពីបងប្អូនសូមអរគុណសូមគ្រប់លៀន
បាទជួនពរសុខភាពល្អសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមការអនុញ្ញាតឡើងដល់កូនចំពោះអាដាមអភិបាលខេត្តក៏ដូចជាបងកូនឡើងការប្រុងគ្រប់ចាត់ឋានៈបងដែរក្នុងការបាទជួយសម្រួលសុខសวัสดิភាពជួនដល់ពុកម៉ែបងប្អូនទាំងអស់នៅទីរួមខេត្តឧដុង្គមានជ័យបងទីនេ